សម្ភារៈសម្រាប់អនាម័យបម្រើឲ្យការទប់ស្កាត់និងការឆ្លងរាតត្បាតនៃវីរុសកូរ៉ូណាថ្មី COVID-19 ជាអំណោយរបស់អង្គការជំនួយអភិវឌ្ឍ Adventist កម្ពុជាហៅកាត់ថាអត្រាប្រចាំខេត្តពោធិ៍សាត់មានតម្លៃ $13,229 ដុល្លារអាមេរិកបានប្រកាសជូនដល់មន្ទីរពេទ្យមណ្ឌលសុខភាពនៃដៃគូសហគមន៍នារីសៀលថ្ងៃទី7ខែមេសាឆ្នាំ2020នៅមន្ទីរសុខាភិបាលខេត្តពោធិ៍សាត់លោកស្រីសុមេនៈសុភិរមអនុប្រធានគម្រោងនៃអង្គការអន្តរជាតិកម្ពុជាប្រចាំខេត្តពោធិ៍សាត់បានជម្រាបជូនថាជំងឺ COVID-19 បាននឹងកំពុងរីករាលដាលជុំវិញពិភពលោកបង្កនូវការលំបាកដល់ប្រព័ន្ធសុខាភិបាលនៃប្រទេសនីមួយៗដោយសារការចម្លងដល់មនុស្សគ្រប់រូបស្ថិតក្នុងស្ថានភាពនេះស្របតាមការអំពាវនាវរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាក្រសួងសុខាភិបាលនិងរដ្ឋបាលខេត្តពោធិ៍សាត់នោះអង្គការជំនួយអភិវឌ្ឍ Adventist កម្ពុជាហៅកាត់ថាអត្រាប្រចាំខេត្តពោធិ៍សាត់បានបង្វែរថវិកាគម្រោងពង្រឹងសមត្ថភាពសហគមន៍របស់ខ្លួនដើម្បីចូលរួមសកម្មភាពឆ្លើយតបនឹងជំងឺ COVID-19 ដោយនាំយកនៅសម្ភារៈអនាម័យបម្រើឲ្យការទប់ស្កាត់ជំងឺ COVID-19 ដូចជាទឹកអាល់កុល90លីត្រជែលលាងដៃ25ម៉ាស13ប្រអប់បង្គន់អនាម័យ6កន្លែងតេម៉ូស្កេន14គ្រឿងខិតប័ណ្ណ5000សន្លឹកប៉ូស្ទ័រ800សន្លឹកបដា20ផ្ទាំងនិងប្រដាប់បំពងសម្លេង6គ្រឿងផ្ដល់ជូនមន្ទីរសុខាភិបាលខេត្តមណ្ឌលចតាលីស័ករលាំងមន្ទីរពេទ្យបង្អែកខេត្តស្រុកប្រតិបត្តិបកាននិងមណ្ឌលសុខភាពចំនួន5គឺមណ្ឌលសុខភាពស្នាមព្រះត្រពាំងចោងបឹងបាត់កណ្ដោលមេទឹកនិងមណ្ឌលសុខភាពអូតប៉ោងព្រមទាំងដៃគូសហគមន៍ឃុំមួយចំនួនដែលមានតម្លៃ $13,229 ដុល្លារអាមេរិកលោកវិជ្ជបណ្ឌិតខុយឌីប្រធានមន្ទីរសុខាភិបាលខេត្តពោធិ៍សាត់បានថ្លែងអំណរគុណដល់រដ្ឋាភិបាលនិងអង្គការអត្រាអូស្ត្រាលីជាពិសេសលោកម៉ាក់ហ្វីសូនាយកប្រចាំប្រទេសនៃអង្គការអន្តរជាតិកម្ពុជាដែលបានផ្តល់ជូនសម្ភារៈអនាម័យនិងសម្ភារៈបម្រើឲ្យការទប់ស្កាត់និងការឆ្លងរាតត្បាតនៃវីរុសកូរ៉ូណាថ្មី COVID-19 ដែលមានតម្លៃ $13,229 ដុល្លារអាមេរិកជូនដល់មន្ទីរសុខាភិបាលខេត្តពោធិ៍សាត់សម្រាប់បែងចែកជូនទៅដល់មន្ទីរពេទ្យបង្អែកស្រុកប្រតិបត្តិមណ្ឌលចតាលីស័កនិងមណ្ឌលសុខភាពសម្រាប់ពិនិត្យព្យាបាលនិងផ្សព្វផ្សាយជូនដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានលោកវិជ្ជបណ្ឌិតបានថ្លែងទៀតថាសម្ភារៈទាំងអស់នេះពិតជាមានសារៈសំខាន់និងជាតម្រូវការចាំបាច់ណាស់នៅតាមមន្ទីរពេទ្យមណ្ឌលសុខភាពនីមួយៗមិនអាចខ្វះបានឡើយលើវិធានការការពារបង្ការទប់ស្កាត់អំពីការរីករាលដាលនៃជំងឺ COVID-19 នៅកម្ពុជាក៏ដូចទូទាំងខេត្តពោធិ៍សាត់ឲ្យបានល្អប្រសើរតាមរយៈនេះលោកសូមឲ្យមន្ត្រីសុខាភិបាលនិងបុគ្គលិកពេទ្យគ្រប់ផ្នែកគ្រប់ថ្នាក់បន្តការកិតខំប្រឹងប្រែងអនុវត្តទូនាទីភារកិច្ចរបស់ខ្លួនពីនិតតាមដានអំពីសុខភាពប្រជាពលរដ្ឋចំណាក់ស្រុកពិសេសកូម៉ាស្ត្រីមានផ្ទៃពោះនិងអ្នកមានជំងឺផ្សេងៗឲ្យបានត្រឹមត្រូវច្បាស់លាស់ដោយពាក្យថាការពារប្រសើរជាងព្យាបាល